ជំរាបសួរទាំងអស់គ្នាបាទសុខសប្បាយដែរទេថ្ងៃនេះបាទចឹងជួបជាមួយលោកគ្រូទៀតហើយបាទតកតងទៅនឹងការរៀនអាននិងការបកប្រែភាសាអង់គ្លេសបាទដែលខកខានពី3ថ្ងៃបាទអត់ទាន់បានធ្វើវីដេអូបង្ហាញជូនទាំងអស់គ្នាបាទចឹងថ្ងៃនេះគឺលោកគ្រូលើកសងអត្ថបទមួយបាទដែលមានចំណងជើងថាភ្នំពេញ daily flights from June the 16th បាទចឹងអត្ថបទនេះគឺចេញផ្សាយនៅថ្ងៃទី25ណាខែមីនាយើងនឹងបាទឆ្នាំ2024បើតាមជាអត្ថបទរបស់កាសែតខ្មែរថៃបាទចឹងយើងមើលអពណ៌ highlight ក្រហមនេះបាទគឺជាពាក្យដែលយើងត្រូវរៀននៅក្នុងអត្ថបទហ្នឹងបាទហើយពណ៌លឿងនេះគឺតកតងជាមួយនឹងវាយករណ៍របស់យើងបាទតើវាយករណ៍អ្វីខ្លះដែលគេដែលយើងនឹងសិក្សាបាទគឺ highlight ជូនទាំងអស់គ្នាបាទអញ្ចឹងបាទដូចដងដែរបាទមុននឹងចាប់ផ្ដើមរៀនអាននិងបកប្រែបាទយើងទៅសិក្សាទៅលើវាក្យសព្ទឬក៏ vocabulary នៅក្នុងអត្ថបទនេះសិនបាទអញ្ចឹងលោកគ្រូបានដកស្រង់ពាក្យមួយចំនួនសម្រាប់ផ្ដល់ការចែកជូនដល់អ្នកនរគ្នាបាទអញ្ចឹងយើងមើលពាក្យដំបូងពេកបាទគឺពាក្យនេះគឺគេស្ថិតនៅជាងទី1ណាលោកគ្រូដាក់ជា IPA បាទជា phonetic symbol ឲ្យយើងបាទដើម្បីងាយស្រួលការអានបាទអញ្ចឹងពាក្យនេះអានថា carrier បាទ carrier យើងបកថាជាក្រុមហ៊ុនដឹកអ្នកដំណើរឬក៏ដឹកអីបានតាមយន្តហោះបាទអញ្ចឹងតនេះគឺ stress ទៅជាងទី1 carrier បាទ carrier okay carrier and next one is trip but trip ជាnoun ការធ្វើដំណើរនោះស្មើនឹងពាក្យ journey travel អញ្ចឹងណាបាទ trip journey travel បាទហើយពាក្យ fly បាទពាក្យ fly នេះគឺមកពីពាក្យ fly ជា verb គឺជិះយន្តហោះហើរណាជា noun fly គឺជើងហោះហើរឬការហោះហើរបាទពីមួយជើងទៅមួយជើងហ្នឹងនឹងគេហៅថា flight Airline បាទ Airline អញ្ចឹង Airline បាទ stress នៅជាងទី1 Airline គឺសំដៅទៅលើក្រុមហ៊ុនអាកាសចរបាទគឺក្រុមហ៊ុនធ្វើដំណើរតាមផ្លូវអាកាសបាទពាក្យនេះអស់នេះបានស្គាល់គឺពាក្យ serve បាទ serve គឺផ្ដល់សេវាឬក៏បម្រើសេវាកម្មបាទអូខេពាក្យនេះគឺរៀងវែងបន្តិចបាទគឺ stress មានពីរកន្លែងបាទ stress នៅដំបូងព្យាង្គដំបូងគេអានឹងនេះចឹងអានថា destination ចឹង destination យើងមកទិសដៅបាទទិសដៅយើងទៅណាបាទពីភ្នំពេញទៅទីក្រុងDelhi បាទប្រទេសឥណ្ឌាបាទអញ្ចឹងមួយទៀតគឺពាក្យ ruôt បាទ ruôt នេះគឺយើងបត់ទៅផ្លូវដែរគឺសម្រាប់លើផ្លូវជាក់លាក់ណាមួយបាទដែលយើងចង់ទៅបាទច្បាស់លាស់ណាមួយគឺតែប្រើពាក្យ route ឬក៏ road បាទ traveler យ៉ាង traveler បាទគឺអ្នកធ្វើដំណើរបាទ traveler the next one it is search បាទគឺឡើងឬក៏ឡើងកើតឬក៏ពពួនឡើងបាទគឺឡើងក្រឹបតែម្ដងបាទក្រឹបតែម្ដងបាទ the last one is sharp បាទគឺយើងបត់ថាដែលមុតបាទបត់អីមុតស្រួចណាបើសិនជាមួយទៀតយើងបត់ថាដែលខ្លាំងក្លាដែលរហ័សរហួនបាទដែលស្រួចដែលមុតបាទអញ្ចឹងនេះគឺជា vocabulary ដែលយើងត្រូវសិក្សាបាទអញ្ចឹងលោកគ្រូអានម្ដងទៀតណា carrier trip flight airline serve destination route traveler search sharp បាទនេះបាទគឺជាពាក្យបាទអញ្ចឹងបងប្អូនគ្នាគិតថាការរៀននឹងមានប្រយោជន៍បាទសូមជួយចុច subscribe ម្នាក់មួយផងបាទដើម្បីជាការលើកទឹកចិត្តបាទដល់លោកគ្រូផងដែរបាទអញ្ចឹងកុំឲ្យខាតពេលអ្នកនរគ្នាបាទខ្លះយើងទៅសិក្សាអត្ថបទរបស់យើងតែម្ដងបាទអញ្ចឹងគេដាក់ថាភ្នំពេញ daily flight from June the 16th បាទអញ្ចឹងនេះភ្នំពេញគឺជាឈ្មោះទីក្រុងភ្នំពេញយើង Delhi គឺជាឈ្មោះទីក្រុង Delhi ដែរក្នុងប្រទេសឥណ្ឌាបាទ flight គឺការហោះហើរអញ្ចឹងការហោះហើរពីភ្នំពេញទៅទីក្រុង Delhi ហ្នឹង
và cứ chập đá và from và bị ngày thì đập muối khai mỹ thuật này hai bà nhưng mà ta kia này dạng này class trong buổi tập bot on đằng bà chẳng chập đá đó này nè okay 1 2 3 let's go chẳng đã tha the national flight carrier Cambodia ʻkær.i.ər will launch its India flight on June 16 between Phnom Penh and New Delhi with 4 weekly trips. Và chẳng những bộ tầng này muốn nó chung mộtក្រុមហ៊ុន cáiគឺ Cambodia ʻkær.i.ər បាទជាឈ្មោះក្រុមហ៊ុន Acacio បាទអញ្ចឹងក្រុមហ៊ុននេះយើងបកនេះមកបកក្រុមហ៊ុនអ្នកដឹកដំណើរនឹងមកបកពាក្យនឹង carrier នឹងមកគឺក្រុមហ៊ុនអ្នកដឹកដំណើរឈ្មោះ Cambodia ʻkær.i.ər ហ្នឹងដែលមានទង់ជាតិប្រទេសកម្ពុជាហ្នឹងបាទ national flag បាទ flag គឺទង់ជាតិ national ជាតិហ្នឹងទង់ជាតិហ្នឹងបាទនឹងចាប់ផ្ដើមបាទ will launch បាទ will ហ្នឹងគឺសម្ដៅទៅយើងប្រើ will គឺបង្ហាញពីសកម្មភាពដែលស្ថិតនៅក្នុងពេលអនាគតបាទពេលអនាគតអញ្ចឹងបន្ទាប់ពី will យើងដឹងគឺប្រើជាមួយនឹង be infinitive បាទគឺគេស័ព្ទ without to អត់មាន to បាទអញ្ចឹងនឹងចាប់ផ្ដើមអីគេបាទនឹងចាប់ផ្ដើមនេះការហោះហើរបាទនៅប្រទេសឥណ្ឌារបស់ខ្លួនបាទនៅប្រទេសអង់គ្លេសរបស់ក្រុមហ៊ុនហ្នឹងបាទនៅថ្ងៃទី16ខែមិថុនាបាទរវាងទីក្រុងភ្នំពេញនិងទីក្រុងញូដេលីបាទចំនួន4ការធ្វើដំណើរប្រចាំសប្តាហ៍បាទក្នុងមួយសប្តាហ៍រាល់សប្តាហ៍បាទ weekly រាល់សប្តាហ៍បាទហើយ 4 weeks គឺការធ្វើដំណើរ4ដងបាទ4ជើង4ធ្វើដំណើរហ្នឹងបាទប្រចាំរាល់សប្តាហ៍បាទអញ្ចឹងក្នុងមួយសប្តាហ៍សម្រាប់លើ4 trip បាទ4 trip according to the airline announcement on Friday the new services will be operated on Sunday Monday Wednesday and Friday បាទអញ្ចឹងមានន័យថានេះយើងបកនឹងតាមហ្នឹងមកណាគេថាបើយោងទៅតាមណាបើយោងទៅតាម according to បើយោងទៅតាមអីគេនេះយោងតាមសេចក្តីប្រកាសរបស់ក្រុមហ៊ុនAcacio ហ្នឹងបាទអញ្ចឹងបើយោងតាមសេចក្តីប្រកាសបាទ announcement សេចក្តីប្រកាសរបស់ក្រុមហ៊ុនAcacio ហ្នឹងកាលពីថ្ងៃសុក្របាទថ្ងៃសុក្រហ្នឹងសេវាកម្មថ្មីបាទនឹងត្រូវប្រតិបត្តិការបាទ will operate នេះគឺយើងប្រើជាការមួយគឺ future passive បាទ future passive បាទសកម្មភាពដែលនឹងកើតឡើងក្នុងពេលអនាគតប៉ុន្តែ subject របស់វាគឺរងអំពើបាទគឺអញ្ចឹងនឹងត្រូវប្រតិបត្តិការនៅថ្ងៃអាទិត្យបាទថ្ងៃច័ន្ទថ្ងៃពុធហើយនឹងថ្ងៃសុក្របាទគឺមានការភាពរបស់គេអញ្ចឹងណាបាទគឺថ្ងៃច័ន្ទថ្ងៃអាទិត្យថ្ងៃច័ន្ទថ្ងៃពុធនិងថ្ងៃសុក្របាទ Cambodia ʻkær.i.ər is embarking on an extraordinary journey as we launch the first ever direct flight from Phnom Penh to New Delhi with 4 flights per week to serve a Cambodia India tourism year 2024 the airline said បាទអញ្ចឹង airline បើយើងបកពី airline យើងមកបាទអញ្ចឹងមានថាក្រុមហ៊ុនAcacioហ្នឹងក៏បានមានប្រសាសន៍បែបម៉េចបាទគាត់មានប្រសាសន៍ថាក្រុមហ៊ុនកម្ពុជាʻkær.i.ərហ្នឹងគឺ is barking បាទធ្វើឲ្យមានជារូបរាងបាទលេចឡើងជារូបរាងឡើងបាទនៅការធ្វើដំណើរដែលអស្ចារ្យមួយបាទនៅខណៈពេលដែលបាទបែបពីថា extraordinary ណាដែលមិនធម្មតាមួយបាទនៅខណៈពេលនៅខណៈពេលដែលយើងចាប់ផ្ដើមបាទការហោះហើរដោយផ្ទាល់ជាលើកដំបូងពីទីក្រុងភ្នំពេញបាទទៅទីក្រុង New Delhi បាទជាមួយនឹង4ជើងបាទក្នុងមួយសប្តាហ៍ដើម្បីបម្រើបាទបម្រើសេវាកម្មដល់វិស័យទេសចរ
India កម្ពុជាឆ្នាំ2024បាទនឹងឲ្យគេប្រើ is back ហ្នឹងគឺប្រើជា present continuous បាទ for future plan បាទ for future arrangement អូខេអញ្ចឹងមកខាត់ពេកយើងទៅមុខទៀត the new services is going to strengthen the bilateral ties between Cambodia and India facilitating increased tourism and business opportunities between the two nations stated the airline បាទអញ្ចឹងក្រុមហ៊ុនអាកាសចរនោះក៏បានបញ្ជាក់ទៀតដែរថាបាទ stated បាទ stated the airline យើងបកទៅនឹងមុនមកក្រុមហ៊ុនអាកាសចរក៏បានបញ្ជាក់ថាម៉េចថាសេវាកម្មថ្មីហ្នឹងនឹងពង្រឹងបាទ is going to strengthen បាទពង្រឹងចំណងទ្វេភាគីបាទ bilateral tie ហ្នឹងគឺចំណងទ្វេភាគីបាទរវាងប្រទេសកម្ពុជានិងប្រទេសឥណ្ឌាដោយសម្របសម្រួល facilitating ដោយមានការសម្របសម្រួលដើម្បីឲ្យមានឱកាសបាទឱកាសផ្នែកជំនួញនិងវិស័យទេសចរមានការកើនឡើងបាទរវាងសញ្ជាតិទាំងពីរនឹងរវាងប្រទេសទាំងពីរនឹងបាទOkay, this new route will attract more tourists and business travelers, which contribute to development of the tourism and economic sectors of both countries. Phnom Penh's best airline said. បាទអញ្ចឹងយើងបកខាងក្រោយនេះមុន Phnom Penh best airline said មានថាក្រុមហ៊ុនអាកាសចរដែលមានមូលដ្ឋាននៅទីក្រុងភ្នំពេញហ្នឹងក៏បានមានប្រសាសន៍ថា this new route មានន័យថាគឺផ្លូវការហោះហើរថ្មីមួយនេះបាទនឹងតាក់ទាញបាទផ្លូវហ្នឹង route ហ្នឹងបាទផ្លូវការហោះហើរថ្មីមួយនេះនឹងតាក់ទាញនៅភ្ញៀវទេសចរហើយនឹងអ្នកធ្វើដំណើរផ្នែកចំនួនច្រើនជាងមុនបាទដែលអាចបណ្ដាលឲ្យមានឬធ្វើឲ្យមានការអភិវឌ្ឍបាទនៅផ្នែកវិស័យទេសចរនិងវិស័យសេដ្ឋកិច្ចបាទរវាងប្រទេសទាំងពីរបាទ The flight service begins amid the Cambodian tourism year 2024, a campaign to promote and encourage more people from the both countries to visit each other destination. But destination យ៉ាងណាគឺបកថាទិសដៅបាទអញ្ចឹងយើងធ្វើការបកប្រែពីលើមកគេថា flight service បាទមានសេវាកម្មផ្នែកហោះហើរហ្នឹងចាប់ផ្ដើមនៅក្នុងវិស័យទេសចរឥណ្ឌាកម្ពុជាឆ្នាំ2024ហ្នឹងគឺជាយុទ្ធនាការមួយបាទ campaign យុទ្ធនាការមួយដើម្បីផ្សព្វផ្សាយឬក៏លើកស្ទួយនិងជំរុញទឹកចិត្តមនុស្សជាច្រើនបាទពីប្រទេសទាំងពីរហ្នឹងឲ្យមកទស្សនកិច្ចមកទស្សនាទិសដៅរបស់យើងទៅវិញទៅមកបាទ the other destination បាទគេមកយើងទៅគេវិញបាទអូខេយើងបន្តទៀតបាទសង្ឃឹមអរគ្នាយល់ណាបាទអញ្ចឹងទៅទៀត Tourism Minister Sokha said that India and China are the largest tourism market that Cambodia is targeting. But is targeting បើយើងមើល targeting ហ្នឹងគឺជាប្រើជា present continuous for future plan មានប្រើវាដើម្បីបង្ហាញពីគម្រោងការពីអនាគតគឺអញ្ចឹង target ហ្នឹងគឺដាក់គោលដៅបាទអញ្ចឹងរដ្ឋមន្ត្រីក្រសួងទេសចរលោកសុកខេនបាទមានប្រសាសន៍ថាប្រទេសឥណ្ឌានិងប្រទេសចិនបាទគឺជាទីផ្សារទេសចរធំបំផុតបាទដែលកម្ពុជាបានដាក់គោលដៅបាទ We both direct flight from June this year. Cambodia expect to welcome more Indian tourists to Cambodia, Sokha said during a press conference recently. បាទអញ្ចឹងលោកសុកខេនបាទមានប្រសាសន៍នៅកំឡុងសារសន្និសីទសារព័ត៌មាននាពេលថ្មីហ្នឹងថាមិនថាជាមួយនឹងការជើងហោះហើរដោយផ្ទាល់ចាប់ពីខែមិថុនាដល់ឆ្នាំនេះប្រទេសកម្ពុជារំពឹងថានឹងស្វាគមន៍ភ្ញៀវទេសចរឥណ្ឌាច្រើនមកលេងកម្ពុជាបាទអញ្ចឹងយើងទៅមុខទៀត Meanwhile Indigo Airline India's low-cost carrier
has reportedly received approval from Cambodian authority to operate flight between New Delhi and Siem Reap, a home of a UNESCO-listed archaeological park, according to the State Secretary of Civil Aviation បាទអញ្ចឹងយើងមើលយើងបកឋានធម្មតាតែគេថានៅចំពេលជាមួយគ្នានេះផងដែរបាទក្រុមហ៊ុនឥណ្ឌាមួយឈ្មោះ Indigo Airline បាទជាក្រុមហ៊ុនដឹកអ្នកធ្វើដំណើរដែលមានតម្លៃថ្លៃទាបរបស់ប្រទេសឥណ្ឌាហ្នឹងគឺបានទទួលនៅរបាយការណ៍មួយបាទ reportedly review បាទនេះថាបានទទួលនៅរបាយការណ៍មួយដោយជារបាយការណ៍មួយបាទគេប្រើជា present perfect ណារបាយការណ៍មួយដោយមានការយល់ព្រមបាទ approval ពីអាជ្ញាធរកម្ពុជាដើម្បីប្រតិបត្តិការហោះហើររវាងទីក្រុងដេលីនិងទីក្រុងសៀមរាបបាទទីក្រុងសៀមរាបគឺជាទីកន្លែងមួយបាទជាផ្ទះមួយទីកន្លែងមួយដែលឧទ្យានអង្គរបុរាណរបស់យើងត្រូវបានដាក់ចូលក្នុងបញ្ជីអង្គការ UNESCO នេះបើយោងទៅតាមរដ្ឋលេខាធិការទេសចរ civil បាទអាកាសចរ civil បាទ civil aviation បាទអាកាសចរណា Cambodia attracted 4.43 million international tourists in 2023, a sharp increase of 139% from 2.27 million in 2022, earning $3.04 billion, up 115% from $1.41 billion in a year earlier, an official figure shows. បាទ so នេះគេប្រើជា past simple បាទកើតឡើងហើយអញ្ចឹងfinger ហ្នឹងគឺទិន្នន័យអញ្ចឹងទិន្នន័យជាផ្លូវការមួយបានបង្ហាញថាប្រទេសកម្ពុជាបានទាក់ទាញបាទ attract ទាក់ទាញទេសចរអន្តរជាតិចំនួន 5.43 លាននាក់បាទក្នុងឆ្នាំ 2023 គឺជាការកើនឡើងដ៏ឆាប់រហ័សមួយបាទគឺស្មើនឹង 139% បាទមានន័យថាគឺ 2.27 លាននៅក្នុងឆ្នាំ 2022 បាទហើយគឺរកប្រាក់ចំណូលបាន 3.04 billion $ដោយកើនឡើងពី 115% បាទពី 1.41 billion $បាទនៅក្នុងដើមឆ្នាំមុនបាទអញ្ចឹងយើងមានមួយប្រយោគទៀតបាទគេថា The Ministry of Tourism indicate that Cambodia welcomed 68,836 Indian guests last year, a surge of more than 102% from 34,016 in 2022 បាទអញ្ចឹងមានតែក្រសួងទេសចរហ្នឹងក៏បានចង្អុលបង្ហាញបាទ indicates បាទជា present simple ធម្មតាបាទគឺបង្ហាញថាកម្ពុជាបានស្វាគមន៍ភ្ញៀវទេសចរឥណ្ឌាហ្នឹងបាទរហូតដល់ 68,000 នាក់ 836 បាទនាក់កាលពីឆ្នាំទៅហើយជាការកើនឡើងបាទកើនឡើងបាទច្រើនជាង 102% បាទពី34,016 នាក់បាទនៅក្នុងឆ្នាំ 2022 បាទអញ្ចឹងលោកគ្រូមានប៉ុណ្្នឹងទេបាទអញ្ចឹងសូមអរគុណច្រើនសូមជម្រាបលាបាទ